តសរាគីជនចិត្តិមេត្រីទីបំផុតប្រទេសឈីលីបានប្រកាសអនុម័តអលប្រើប្រាស់វ៉ាក់សាំងបង្ការជំងឺ COVID-19 របស់ក្រុមហ៊ុន Janssen Sinovac សម្រាប់ក្រុមនោះដែលមានអាយុ6ទៅដល់17ឆ្នាំនេះតាមការចែងផ្សាយដោយទីភ្នាក់ងារប៉ដេមីក Janssen Hwa នៅរសៀលថ្ងៃអង្គារទី7កញ្ញាឆ្នាំ2021 ទីបញ្ផុតអាញាតថសខាភិបាល ISP នៃប្រទេសឈីលីឬស៊ីលីបានអនុម័តឲ្យប្រាស្រពវាក់សាំងបង្ការ COVID-19 របស់ក្រុមហ៊ុនចិនស៊ីណូវ៉ាក់ក្នុងករណីបន្ទាន់ទៅលើកូនក្មេងនិងមនុស្សវ័យជំទង់ដែលមានអាយុចាប់ពី6ឆ្នាំដល់17ឆ្នាំហើយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនសិនហួននៅរសៀលថ្ងៃអង្គារទី7ខែកញ្ញាឆ្នាំ2021នាយក ISP លោក Horriberto Garcia បានធ្វើសេចក្តីប្រកាសនៅខាងលើនេះនៅក្នុងសន្និសិទសារព័ត៌មានមួយបន្ទាប់ពីកិច្ចប្រជុំអ្នកជំនាញស្តីពីការប្រាស្រ័យប្រោសវាក់សាំងលោក Hariboto Gasiah បាននិយាយថាដើម្បីបន្តការការពារប្រជាជនយើងយើងបានអនុម័តឲ្យប្រើប្រាស់វាក់សាំងកូវីដ -19 របស់ក្រុមហ៊ុន Sinovac ក្នុងករណីបន្តសម្រាប់កុមារដែលមានអាយុចាប់ពី6ឆ្នាំឡើងទៅហើយលោក Hariboto Gasiah បាននិយាយបន្តថាតំណែងបាន ខាងថាចំនួនកុមារឆ្លងជំងឺកូវីដ -19 បានកាន់ឡើងយ៉ាងគំហុកដោយសារតែពួកគេមិនទាន់បានធ្វើការចាក់វ៉ាក់សាំងបង់ការនៅឡើយកុបបញ្ជាក់ថាបើតាមដំណិន័យចុងក្រោយរបស់ក្រសួងសុខាភិបាលឈីលីប្រជាជនសរុបចំនួន13,74496នាក់បានទទួលការចាក់វ៉ាក់សាំងពេញលេញចំនួន2ដូសរួចរាល់ហើយដែលស្មើនឹង86.01%នៃប្រជាជនសរុបចំនួន15 .2 លានអ្នកដែលជាគោលដៅដែលត្រូវចាក់វ៉ាក់សាំងឈីលីក៏ជាប្រទេសកំពុងនាំមុខគេក្នុងការចាក់វ៉ាក់សាំងបង្ការកូវីដ -19 នៅទ្វីបអាមេរិកខាងត្បូងផងដែរកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ